យន្តហោះ BUING 777របស់ក្រុមហ៊ុន Malaysia Airlines យើងហោះហើរលេខ370ត្រូវបាត់ពីរដាកាលពី1ឆ្នាំមុនសមត្តកម្មជាច្រើនត្រូវបានគេលើកឡើងដើម្បីព្យាយាមបកស្រាយចំពោះករណីបាត់យន្តហោះដ៏ចម្លែកមួយនេះដោយអ្នកខ្លះបានសង្ស័យអំពីបញ្ហាគ្រូម៉ាស៊ីនឬក៏អគីភ័យលើយន្តហោះខ្លះសង្ស័យថាជាករណីចាប់ពង្រត់យន្តហោះដោយភេរវជនណាមួយក៏ប៉ុន្តែការសង្ស័យនេះគេតែងតែលើកឡើងច្រើនជាងគេ គូតេតងទៅនឹងអ្នកបាក់បោយុនហោះអ្នកចំនៀងខែអាកាសចលជាច្រើនបាននាំគ្នាធ្វើការកាត់សម្គាល់ឋាននីតិតាយុនហោះម៉ាឡេស៊ីលេខ370ត្រូវបាត់ពីរ៉ាដារង់ចាំការតេតងទាំងអស់ទៅកាន់បន្ទុកបាក់បោត្រូវបានកាត់បដាច់ហើយឧបករណ៍ផ្ដល់អតៈសញ្ញាយុនហោះត្រូវបានបិទលេខអៅរ៉ាដាស៊ីវិលចាប់បានម្យ៉ាងវិញទៀតគេឃើញថាបន្ទាប់ពីបាត់ពីរ៉ាដាយុនហោះនេះបានបន្តហោះហើយនៅក្នុងរយៈពេល2ពី6ទៅជាង7ម៉ោងដោយហោះចេញពីទឹះដៅដែកក្រុងតក នឹងហោះកាត់តាមកុលដាណេផ្លូវអាកាសច្បាស់លាស់ចំណុចនេះធ្វើឲ្យគេសន្និដ្ឋានថាអវ័យអវ័យដែលបានកាត់ឡើងគឺទំនងជាមកពីអន្តរកម្មរបស់មនុស្សនៅក្នុងបន្ទប់បើកបលហើយមានតែអ្នកដែលចេះបើកបលយន្តហោះនឹងស្គាល់ផ្លូវហោះហើរនៅក្នុងតំបន់នេះច្បាស់ទេដែលអាចធ្វើបាត់នេះបាន ជាការពិតមានអ្នកខ្លះលើកឡើងថាភេរវកម្មដែលទទួលបាននូវពើពើលច្បាស់លាស់អាចនឹងធ្វើសកម្មភាពអត់ទាំងនេះបានក៏ប៉ុន្តែសម្បត្តិកម្មនេះត្រូវបានអ្នកជំនាញជាច្រើនចោលនៅក្នុងហត្ថផលដ៏សំញមួយថាគោលដៅដើមបំផុតនៃការធ្វើភេរវកម្មគឺចង់ឲ្យគេឯងទាំងអស់បានដឹងរីឯនៅក្នុងករណីបាត់យន្តហោះម៉ាឡេស៊ីលេខ370នេះវិញមួយឆ្នាំទៅហើយមិនមានដំណាមនៈឬក៏ក្រុមណាមួយចេញមកប្រកាសទទួលខុសត្រូវនោះទេ ហើយដូច្នេះហើយបានជាគេនាំគ្នាដាក់ការសង្ស័យទៅលើអ្នកបាក់បោទៅវិញក៏ប៉ុន្តែនៅក្នុងរបាយការណ៍សិទ្ធិអังกฤษបាធម្មចេញផ្សាយនៅថ្ងៃដើមនេះក្រុមសិទ្ធិអังกฤษអន្តរជាតិបានឲ្យដឹងថាគេបានធ្វើការសិទ្ធិអังกฤษយ៉ាងមកចាត់ទៅលើអ្នកបាក់បោយុនហោះតាំងពីរូបព្រមទាំងបុគ្គលិកបំរើការលួយយុនហោះ10រូបផ្សេងទៀតដោយគេសិទ្ធិអังกฤษតាំងទៅលើបញ្ហាគ្រួសារបញ្ហាផ្ទាល់ខ្លួនបញ្ហាលុយកាក់និងបញ្ហាផ្លូវចិត្តក៏ប៉ុន្តែគេមិនឃើញមានដំរីណាមួយ ដែលអាចបញ្ជាក់ពីការទទួលខុសត្រូវរបស់អ្នកបើកបរយន្តហោះឬក៏បុគ្គលិកបម្រើការលើយន្តហោះចំពោះករណីបាត់យន្តហោះម៉ាឡេស៊ីលេខ370នេះនោះទេរីឯបញ្ហាគ្រឿងម៉ាស៊ីនយន្តហោះវិញក៏ក្រុមស៊ើបអង្កេតរកមិនឃើញដំណរយអ្វីនោះដែរនិយាយឲ្យខ្លីទៅរបាយការណ៍ស៊ើបអង្កេតបឋមនេះមិនបានផ្តល់ទម្លືកអ្វីថ្មីចំពោះករណីបាត់យន្តហោះដ៏ចំណែកនេះនោះទេ តែក៏ទៅនេះក៏មិនមែនជារឿងអ្វីចំណាញនោះដែរពីព្រោះថាគេมันអាចធ្វើការសិបបញ្껫ដឹងមូលហេតុច្បាស់លាស់ពីការបាត់យន្តហោះនេះបានទេនៅក្នុងពេលដែលគេมันទាំងដឹងផងថាតើយន្តហោះនេះស្ថិតនៅទីណាពិតប្រាកដនៅពេលនេះ